បេសកកម្មធ្វើកិច្ចការដែលព្រះជាម្ចាស់ឲ្យយើងធ្វើនៅក្នុងចង្កោមគ្រួសារជីវិតថ្មីនៅតែបន្តមាននៅតែបន្តធ្វើជារៀងរាល់ខែទាំងអស់គ្នាហើយលោកបងប្អូនទាំងគ្នាដែលមិនទាន់បានមានបទពិសោធន៍ពិតជាចង់លើកទឹកចិត្តលោកបងប្អូនបានចូលរួមជាមួយយើងគឺអ្វីដែលយើងតែងតែធ្វើទីមួយគឺយើងចង់បង្កើតទំនាក់ទំនងជាមួយនឹងក្រុមជំនុំរបស់យើងធម្មតាខេត្តហើយកិច្ចការផ្សេងដែលយើងអាចធ្វើទៅបានហើយនៅថ្ងៃនេះដែលយើងចោះមកនៅក្នុងក្រុមជំនុំជីវិតថ្មីមួយនៅក្នុងខេត្តកំពង់ធំអ្វីដែលយើងតែងតែធ្វើគឺយើងចំណាយពេលសួរសុខទុក្ខអធិដ្ឋានដល់ក្រុមជំនុំរបស់យើងតាមផ្ទះទៅដល់សមាជិករបស់យើងដែលមានបញ្ហាហើយយើងក៏ធ្វើកិច្ចការផ្សេងទៀតដូចជាមន្ទីរកុមារប្រសិនបើយើងអាចធ្វើទៅបានហើយក៏យើងមានការជួបជុំអធិដ្ឋាននិងការថ្វាយបង្គំប្រកបគ្នាជាមួយនឹងក្រុមជំនុំរបស់យើងដែរដូច្នេះម្ដងទៀតចង់លើកទៀតលោកអ្នកបងប្អូនទាំងគ្នាយ៉ាងហោចណាស់មានឱកាសបានចូលរួមជាមួយយើងបានម្ដងនៅក្នុងឆ្នាំនេះដែរសូមអរគុណសូមព្រះអង្គប្រទានពរ